ជីវិតម្ចាស់ឆ្នាំទាំង3សល់តែដំណឹងល្អកកគ្រោះហួសអស់ទៅនៅ10ថ្ងៃចុងក្រោយខែមេសាបើតាមហោរាសាស្ត្រទស្សន៍ទាយមកថានៅរយៈពេល10ថ្ងៃចុងក្រោយនៃខែមេសាពលចន្លោះថ្ងៃទី20ដល់ថ្ងៃទី30មេសាជីវិតម្ចាស់ឆ្នាំទាំង3ដោយបង្ហាញខាងក្រោមនឹងមានដំណឹងល្អចូលជុំទិសបើកទ្វារមុខក៏ឃើញសំណាងបើកទ្វារខាងក្រោយក៏ឃើញលាភរីឯកកនៃគ្រោះក៏រលាយបាត់អស់ទៅអ្នកកើតឆ្នាំរោងនេះតាមជើងលេខនៅរយៈពេល10ថ្ងៃចុងក្រោយនៃខែមេសាឆ្នាំ2024ម្ចាស់ឆ្នាំរោងដែលប្រទះការលំបាកបញ្ហាច្រើនកាលពីដើមខែក៏នឹងផ្លាស់ប្ដូរមកក្រសាត់សល់តែសំណាងហើយខ្សែជីវិតហោះខ្ពស់ដូចខ្លែងដាច់ខ្សែឡើងទៅលើបើមនុស្សចេះចាប់យកឱកាសទាន់ពេលនោះនឹងអាចសល់លុយកាក់ចាយពេញដៃនៅចន្លោះ10ថ្ងៃនេះពលចំនួនមួយខែពេញប្រហែលមិនអាចបដូរបានឡើយគ្រប់យ៉ាងនឹងដំណើរការល្អជាពិសេសផ្នែកហិរញ្ញវត្ថុខណៈរឿងរ៉ាវស្នេហាទាមទារឲ្យមានការអត់ធ្មត់បន្តិចបើមិនចង់មានភាពល្អក់កកនឹងដៃគូអ្នកកើតឆ្នាំមមែប៉ប៉ែគឺជាមនុស្សស្លូតបូតរស់នៅដោយកតញ្ញូតាធម៌ដឹងគុណឪពុកម្ដាយនេះគឺជាហេតុជួយឲ្យជីវិតគេរមែងមានភាពចម្រុងចម្រើនតទៅមុខរហូតដែរមនុស្សឆ្នាំមមែយកចិត្តទុកដាក់ដឹងទុកធុរៈអ្នកដទៃពលពេលឃើញគេលំបាកខ្លួននៅមិនសុខនោះឡើយទាំងអស់នេះគឺជាផលនៃបុណ្យការតបស្នងមកឲ្យបុគ្គលកើតឆ្នាំប៉ប៉ែបានជួបរឿងល្អចន្លោះពេលខ្លីនៅដំណាក់កាលថ្ងៃទី20ដល់ថ្ងៃទី30មេសាសំណាងធំប៉ុនដំរីមិនថាជាបរិសឬស្ត្រីនឹងទទួលបានស្មើគ្នាដោយនាំទ្រព្យសម្បត្តិចូលផ្ទះជាហូរហែអ្នកកើតឆ្នាំចឆ្កែគឺជាមនុស្សរឹងមាំមានការតាំងចិត្តខ្ពស់ហើយតែងតែរកគ្រប់ច្រកល្ហកដើម្បីឲ្យជីវិតអាចជួបរឿងល្អពេលចង់បានភាពពេញលេញមានហូបមានប្រើរស់នៅស្រួលដូចគេឯងទៀតត្បិតបើកើតមកលំបាកកើតមកក្នុងគ្រួសារអ្នកអត់តែការខិតខំលាយឡំសំណាងក៏បានជោគជ័យឲ្យម្ចាស់ឆ្នាំចអាចឆាប់ដល់ត្រើយនៃសក់លឿនជាងឆ្នាំដតីមកមើលសញ្ញារាសីចក្រនៅចន្លោះ10ថ្ងៃចុងក្រោយនាខែមេសានេះវិញម្ចាស់ឆ្នាំចនឹងអាចបត់ជីវិតនឹកស្មានមិនដល់ទាំងការងារឬរបររកស៊ីមិនត្រឹមមានស្ថិរភាពតែក៏នឹងបានកើនចំណូលកើនចំណេញខ្ពស់ជាងមុនសន្តិភាពផ្លូវចិត្តផ្លូវកាយចាប់ផ្ដើមកើតមានហើយនាំឲ្យផ្ទុះការកោតសរសើរពីមនុស្សជុំវិញខ្លួន